យ៉ាប់មែនណាមិនដឹងថាបាត់មីកពៅទៅណាហើយនេះអត់ឃើញប្រមោកអាវទៅបោកសោះអើយមានកូនពៅមួយយ៉ាប់នោះយ៉ាប់ដូចតែកន្លះក្អមមិនដឹងថាកាត់ទៅសែនខាងណានិយាយរួមទៅឲ្យតែកូនពៅដឹងតែលក្ខណៈអញ្ចឹងហ្មងអូមិនបានទេត្រោសិនវោវគេចាប់ដាក់ត្រង់បាត់នឹងណាចេះនេះ ឆ្នាំនេះឆ្នាំអូន15មួយហើយណែគ្មាននាងណាឡើយគេដន់ដឹងខឹងម៉ែខឹងឪក៏មិនត្រូវខឹងគ្មានអ្នកដឹងដឹងថាខឹងនាងណាអ្នកណាក៏ខ្ញុំមិនខឹងខឹងធ្វើអ្វីមិនដល់គូ ណែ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 កពៅអាហើយនឹងអង្គុយច្រៀងដងការទៀតហ่ะណណណកៅលង្កោដូចដបោកហើយនឹងអង្គុយច្រៀងធ្វើប្រហើ អូយខ្ញុំទៅឥឡូវហើយម៉ែច្រៀងតិចសងមករំខានគេ អូយអាសូរតែច្រៀងព្រោះលោកហើយច្រៀងឲ្យដូចឆ្កែលូមួយថ្ងៃមួយថ្ងៃគិតតែពីច្រៀងច្រៀងច្រៀងណែអ្នកចិត្តខាងគេឡើងរើសផ្ទះចេញអស់ហើយនឹងមិនដឹងខ្លួនទៀតណាព្រោះគេថាវាថ្លង់ រត់ទៅណារត់ទៅអត់ខ្វល់សំខាន់ណារៀនច្រៀងដើម្បីទៅប្រឡងដបយខេត អីគេមុខនឹងរៀងនឹងចង់ទៅប្រឡងដបយខេតណែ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 កូនមិនបាច់ទៅទេអាណិតម៉ែនាំតែខ្មាស់គេទេណែណែណែគ្រាន់តែទៅដាក់ពាក្យភ្លាមគេឃើញរៀងខ្លួនឯងគេឲ្យធ្លាក់ឲ្យស្វ័យប្រវត្តិហើយ អេម៉ែមករំលងក្របពេជ្រឯតើនេះ អូយមិនដឹងជាក្របពេជ្រស្អីទេក្រប7ជឿខ្លះម៉ែសួរខ្លួនឯងអាយុប្រហែលហើយរាល់ថ្ងៃហ្នឹង 16ឆ្នាំម៉ែ បានហើយបានហើយម៉ែទៅផ្សារហើយឆាប់បោកកៅអៅតើមកវិញមិនឃើញបោកកៅអៅត្រូវហើយណែកុំយកអូច្រើនប្រយ័ត្នតែម៉ែមកពីផ្សារវាអត់មានរបស់ផ្ញើ ចាម៉ែ បើខោអើយនឹកស្នេហ៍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 បើផងរំផងភ្លេចងាកមើលមកបើកុំប៉ុន្តែកាន់វែកមកហើយ ហីក៏ហមចេះទៀតនេះប្រហែលគូទៀត បើខោអើយនឹកស្នេហ៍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  ណែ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 ងាប់ហើយអាឡៃទៅនឹកស្នេហ៍នឹងឯងហើយកាលណាបោកកៅអៅរួចហ៎ ហីម៉ែបោកបានលីអូមួយដែរតា មកព្រឹកហើយបោកបានតលីអូមួយនឹងឯង ហ្នឹងហើយមិនម៉ែ អូចង់ខ្យល់ចាប់សំខាន់បោកកៅអៅដាក់សាប៊ូទៀតនេះ ហាបោកឲ្យដាក់សាប៊ូដែរ អឺដាក់សាប៊ូបានមួយច្រេះស្អាតល្អបើមិនដាក់សាប៊ូមួយច្រេះ ម៉ែឲ្យប្រាប់ខ្ញុំផង អូយចាំបាច់តែម៉ែប្រាប់ធ្វើអីក៏ដោយដាក់សាប៊ូទៅបានវាជ្រះល្អកុំឆោតពេក អូអញ្ចឹងហ៎ អឺទៅទៅទៅបានហើយតើឲ្យម៉ែជាអ្នកបោកវិញអូវាមិនដែរណាបោកមកព្រឹកហើយបានតលីអូមួយនឹង វត្តតែច្រៀងហើយម៉ែទៅផ្សារមានទិញអីផ្ញើខ្ញុំអត់ មានគឺស្ករក្រប fruit តាទី វ៉ាវស្ករក្រប fruit តាទី អឺម៉ែដឹងថាឯងចូលចិត្តណែណែម៉ែទិញមកគ្រប់រសជាតិណានេះរសជាតិអំពិលហឹរហើយនេះរសជាតិត្របែកអំបិលម្ទេសនេះរសជាតិព្រីងហើយនេះរសជាតិគូលែនប្រៃអំបិលម្ទេសហើយរសជាតិចេញថ្មីនេះរសជាតិទំពាំងបាយជូរឆ្ងាញ់គ្រប់រសជាតិនឹងកូន វ៉ាវច្រើនណាស់ណា អឺទុកញ៉ាំតើ ចាក់ក៏ញ៉ាំដែរណា អឺ ឆ្ងាញ់ណាស់ណា ចាឆ្ងាញ់អញ្ចឹងហើយកូនព្រោះថាស្ករគ្រាប់ហ្វ្រូតាទីផលិតនៅប្រទេសកម្ពុជា មានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកហើយផលិតពីផ្លែឈើក្នុងស្រុកទៀតណា ចង់តបានឆ្ងាញ់ ហ្វ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន ទៅទៅទៅបានហើយបានហើយយកស្ករគ្រាប់ទៅញ៉ាំមកណែណែហើយលាងបន្លែមកឲ្យស្អាតផងណា កុំភ័យម៉ែកូនដឹងតិចនិចប៉ុណ្ណេះហើយដឹងតែស្អាតហ្មង ឲ្យវាមកបោកអាវឥឡូវឯងបោកអត់ដែរ តែរីករអឺភ្លេចដាក់សាប៊ូអត់ស្អាតបដ ாய் អូពពុះល្អណាស់ដឹងជ្រះអាតហ្មងរួចរាល់កូនពៅឆ្លាតហើយប្រកែទៀត ធ្វើស្អីហ្នឹងកូន ហាក្រែងមកឯងលាងបន្លែ អាលាងបន្លែដាក់សាប៊ូ ចាដាក់សាប៊ូស្អាតហើយជ្រះល្អ អូយតែនេះបន្លែញ៉ាំមិនកើត ញ៉ាំមកកើតទេមកឯងប្រើអត់ច្បាស់ម៉ែវាយកូនណា ក្តៅណាស់ប្រើឲ្យធ្វើស្អីធ្វើគ្មានកើតទេអូយយ៉ាប់មែនណាកូនបើត្រូវមកវែកមិញទៅណាលឿនម្ល៉េះ មិនដឹងទេខឹងហើយម៉ែវាយកូនស្អប់កូនហើយគាត់ញ៉ាំបាយឯងកូនសុខចិត្តស្លាប់ ចេញមកណាកូនណាឲ្យម៉ែសុំទោសម៉ែវារៀងច្រកដៃបន្តិចមកពីកូនឯងហ្នឹងតំណើពេក ថាកូនដំណើរបើ អូហូយអូហូយឈប់ហើយចេញមកញ៉ាំបាយមកណា កូនមិនដឹងឯងកូនមិនញ៉ាំ ចេញមកញ៉ាំតិចមកអីកូន អត់ញ៉ាំ ញ៉ាំតិចទៅអី អត់ ញ៉ាំឬក៏មិនញ៉ាំ ញ៉ាំម៉ែញ៉ាំ យីកូននេះតើប្រើថោក្តៅ ស្ករគ្រាប់ព្រោះទីឆ្ងាញ់ណាស់ណា ណែកូនណាម៉ាក់ទៅផ្សាយណានៅចាំផ្ទះឬនៅ ចាពេលម៉ែទៅផ្សារកុំភ្លេចទិញឲ្យញ៉ាំផ្ញើកូនផង ចាម៉ាក់ដឹងហើយណែនៅចាំផ្ទះស្រួលបួនណា ចា អាយ៉ាម្ចាស់ផ្ទះអត់នៅហ៎ អេឲ្យជួយណា អឺម្ចាស់ផ្ទះអត់នៅណាអី ហើយដល់មានកាយ អូបើថាអត់នៅចង់រកមកចូលលួចអីបន្តិចហ្នឹង អូមកលួចអីអីលួចទៅម៉ែខ្ញុំអត់នៅចាំផ្ទះតាលុយនៅក្នុងទូ អញ្ចឹងលួចណា លួចទៅបាយមក ហើយហត់ដល់ហើយ ម៉ែខ្ញុំប្រាប់មួយពេលម៉ែទៅផ្សារបាត់ណាមានចោលចូលក្នុងផ្ទះយើងណា ចូលចូលក្នុងផ្ទះយើងហើយកូនឯងមិនបានចាប់វាអត់ ចាប់អីបើវាទៅផ្ទះបាត់ហើយហ្នឹង អឺហើយចុះវាមានលុយអីអត់ លុយក្នុងទូខ្សែកខ្សែដៃបងម៉ែវាលួចអស់ហើយ អូយកូនឈួតក្រែងម៉ែឯងនៅចាំផ្ទះហី ម៉ែខ្ញុំចាប់ផ្ទះតើចោលចូលខ្ញុំមិនដឹង ទ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន